កម្ពុជាវៀតណាមជំរុញអនុវត្តការងារអធិការកិច្ចឲ្យកាន់តែមានប្រសិទ្ធភាពសម្តេចអតីតសង្ឃបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីនិងឯកឧត្តមប៉ុលងកឡាំអគ្គលេខាធិការរងនៃអធិការកិច្ចរដ្ឋាភិបាលវៀតណាមបានជួបពិភាក្សាទ្វេភាគីរវាងក្រសួងទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រតិភិននិងអធិការកិច្ចនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងអធិការកិច្ចរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅទីស្តីការក្រសួងនៅវេលាព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2023នេះថ្លែងក្នុងឱកាសនោះសម្តេចកតេសង្ឃបណ្ឌិតក៏បានសម្ដែងនឹងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះគណៈប្រតិភូអធិការកិច្ចនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានមកបំពេញទស្សនកិច្ចជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជានាពេលនេះស្របពេលដែលកម្ពុជាទើបតែបញ្ចប់នៅព្រឹត្តិការណ៍បោះឆ្នោតតំណាងរាស្ត្រនីតិកាលទី7កាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2023ដែលក្នុងនោះគណៈបកប្រជាជនកម្ពុជាបានទទួលការគ្រប់គ្រងយ៉ាងច្រើនលើសលប់ដោយទទួលបានអាសនៈចំនួន120អាសនៈលើ125អាសនៈនៅក្នុងរដ្ឋសភាសម្ដេចកតេសង្ឃបណ្ឌិតបានអបអរសាទរយ៉ាងកក់ក្តៅនៅសមិទ្ធផលនិងជោគជ័យដ៏ធំធេងរបស់រដ្ឋាភិបាលវៀតណាមក្រោមការដឹកនាំរបស់បកកុម្មុយនីសវៀតណាមក្រោមការដឹកនាំរបស់អៃដាំវៀនហ្វូចុងដែលធ្វើឲ្យប្រទេសវៀតណាមមានការអភិវឌ្ឍលើគ្រប់វិស័យយ៉ាងខ្លាំងក្លាក្លាយជាប្រទេសឧស្សាហកម្មជឿនលឿននិងមានកិត្យានុភាពកាន់តែខ្ពស់នៅលើឆាកអន្តរជាតិនៅក្នុងចំណុចពិភាក្សានោះផងដែរភាគីទាំងពីរក៏បានជំរុញអនុវត្តការងារអធិការកិច្ចឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតស្របតាមអនុសាសន៍យោគយល់រវាងស្ថាប័នទាំងពីរនិងបន្តដកស្រង់បទពិសោធន៍ពីគ្នាទៅវិញទៅមកលើការងារអធិការកិច្ចការដោះស្រាយបណ្ដឹងតវ៉ាបណ្ដឹងបរិហារនិងការបង្ការទប់ស្កាត់អំពើពុករលួយការរំលោភដោយអំណាចនិងបាតុភិបអសកម្មនៃអំណាចសាធារណៈសម្ដៅឈានទៅលុបបំបាត់នៅអំពើពុករលួយសម្ដេចកតេសង្ឃបណ្ឌិតក៏បានលើកឡើងផងដែរអំពីប្រវត្តិសហប្រតិការរវាងស្ថាប័នអធិការកិច្ចនៃប្រទេសទាំងពីរកម្ពុជានិងវៀតណាមស្ថាប័នអធិការកិច្ចនៃប្រទេសទាំងពីរបានចុះ MOU លើកទី1នៅថ្ងៃ19ខែកក្កដាឆ្នាំ2005លើកទី2នៅថ្ងៃទី13ខែកក្កដាឆ្នាំ2012លើកទី3នៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2016និងលើកទី3កាលពីថ្ងៃទី25ខែឧសភាឆ្នាំ2023